TKM Gallery នាំចូលផលិតផលសម្អាងពីប្រទេសកូរ៉េ 100% មានលេខការពារកម្ដៅថ្ងៃសម្រាប់អាស៊ីមានលេខការពារកម្ដៅថ្ងៃហ្វមលៀងមុខមានច្រើនជម្រើសច្រើនក្លិនប្រើបានទាំងបុរសនិងនារីនិងមានផលិតផលជាច្រើនមុខទៀតសូមតំណាក់តំណងបោះដុំលក់រាយតាមទូរស័ព្ទលេខ092 093 និង 066គឺកតុយដូចគ្នាបាទ308 227បាទចាយទូទាំង25ខែក្រុងសេវាដោយមិនគិតសេវាតតែម្ដងបាទ